សួស្តីបាទសួស្តីបាទជិះទូកលេងទូកលេងតាមស្រែចាចាចាតាមទូកីទូកលេងតាមគូគីនំគ្នាកយគុនសពប្រត្រីលោកអាចមកជ្រៀងពោះធៀបជ័យដូចសំរស្រីរីកពេលព្រឹកព្រលឹមបញ្ចោអនតែឬជីវិតបើបិទនំលែងអូនសង្ឃឹមអូនខ្លាយកដាក់បាត់ដៃបង្ហាញឲ្យអស់សង្ស័យអោប្រងស្រីស្រីជាចិនមកហើយតែអូនខ្លាចស្លាយបែបណីអូនកុំភ័យនឹងបងណាត្រានត្រាលអូនស្នាយបងស្មត់លៀងឡើយសូមជួយជាសះស្បើយយើងជីទុកលែងតាមគូគីនំគ្នាកយគុនសពប្រព្រៃដល់ក្បែរមាត់ជ្រៀងពោះភាពជ័យដូចសំរស្រីរីកពេលព្រឹកព្រលឹមបញ្ចោអនតែរាជជីវិតបើបិទនំលែងអនសង្ឃឹមអូនខ្លាដាក់បាត់ដៃបង្ហាញឲ្យអូនអស់សង្ស័យអោប្រថ្លៃស្រីជាចិនបងហើយតែអូនខ្លាចស្លាយប្រាថ្នាអូនកុំភ័យនឹងបងណាត្រានត្រាអូនស្នើមកស្មោះអត់លៀងឡើយសូមជួយជាសះស្បើយហេតុបានលោកអើយសូមជួយជាសះស្បើយ